ជំរាបសួរបងបាទជំរាបសួរបងឈ្មោះពូហេតុសួរទៅក្នុងអូនទៅក្នុងកូនទៅក្នុងកូននៅក្នុងកូនតាកុំឲ្យគេដើរត្រង់ពូអូសុំទោសខូលីសាខ្ញុំជួលកូនខ្ញុំទៅកុំឲ្យពួកឯងខ្លាចពួកឯងគាត់ចេះចុះអីអូគូលីនៅក្នុងនោះកូនណាប៉ាទូលភ្ញៀវផ្លែតកូនគេកូនដើរក៏ប្លែកដែរវិញអូតំណាងរីហ៎អត់ទេបងខ្ញុំតើបាទចេញឲ្យស្គាល់ខ្ញុំអត់ទេបាទស្គាល់ខ្ញុំអត់ទេខ្ញុំហ៎ចាត់មន្តនាការអើយមិនតែខ្ញុំហ៎ណាគេអីអត់ស្គាល់អ្នកស្រុកភូមិមួយគ្នាតើពូអត់ស្គាល់អូនបាំងវ៉ែនតាអូនខ្ញុំនេះអូពីមុនខ្ញុំមកសាមរឹសបកកំប៉ុងនោះនេះតែពួកឯងនេះអាដើរហេតុចាយតែហ្នឹងកំប៉ុងតាលូឥឡូវលយណាបាទពូបានចេញអង្គុយបងចេញអង្គុយហើយខ្ញុំចង់មានការងារតាក់ទងពួកឯងខ្លះពូអើយបានឯងបានលុយចាយហ្នឹងបាទចេញអង្គុយសិនបាទបាទគូការងារច្រើនខ្ញុំតើនេះមានស្អីទេណាស្អាតស្អីអង្គកូនឡើងស្រើតបាត់យន្តហោះមិនជិះយន្តហោះមិនហ្នឹងអូបងឯងមួយគេពាក់មីបាទពាក់មីមកពាក់មីហៅកាត់ទៅ007ក៏បានដែរពាក់មីបាទមកមួយគេពាក់មីស្អីពាក់តកូលស្អីកូលគេតកូលពាក់ហ្នឹងហើយមកតើឈ្មោះជីជាតិហ៎ជុំសួរឪឯងហ្មងទៅមួយគេប្រកាសនិយាយខ្ញុំមានត្រូវការឈ្មោះក្រុមជីជាតិចាមចន្ទរាបងអាចាមសរឿនហ៎បាទនោះវាឈួតបាត់ទៅនៅសល់ចាមចន្ទរាអានោះឈួតល្អមានល្អផងឈួតឡប់ហើយពូជាមេគ្រួសារមិនមេទេមេគ្រួសាររត់បាត់ទេខ្ញុំបាគ្រួសារបាទគ្រួសារបងហ្នឹងគ្នាម៉ានអ្នក2នាក់ឪកូននិយាយទៅសរុបមកគ្រួសារបងមានគ្នាម៉ានក្បាលយីហ្នឹងហ្មង4ក្បាលមិនគ្នា2នាក់ម្ដង4ក្បាលមនុស្ស2ឆ្កែ2រាប់ទាំងក្បាលឆ្កែអូនៅមួយឆ្កែហ៎មិននៅមួយឆ្កែនៅមួយខ្ញុំហ្នឹងចង់និយាយថាបងឯងមិនចាំឆ្កែបាទឆ្កែមិននៅមួយបងឯងបាទនៅថានៅមួយគ្នាដូចតែបងឯងនៅមួយឆ្កែនៅមួយឯងអញ្ចឹងបងឯងនៅមួយឆ្កែទេនៅមួយគ្នាបើនិយាយស្រួលស្ដាប់ទៅវាស៊ីបាយខ្ញុំវានៅជាមួយខ្ញុំចាំវាទៅលក្ខណៈជាបណ្ដាញគេថា4នាក់អញ្ចឹងឆ្កែ2បងឯង2បាទបងឯងអ្នកចាំឆ្កែនៅមួយបងឯងបាទអញ្ចឹងមានថានៅមួយគ្នាបាទនៅមួយដូចបងឯងនៅមួយឆ្កែអញ្ចឹងបាទអញ្ចឹងបាទហើយប្រពន្ធប្រពន្ធបងប្រពន្ធបងណាប្រពន្ធខ្ញុំបែកគ្នាហីបងដឹងថាប្រពន្ធលោកឯងទៅណាទៅផ្ទះគេប្រពន្ធបាទប្រពន្ធបងឯងនឹងនៅលាវអត់ទេនៅលាវពីមុនមួយក៏សាឥឡូវនៅលាវបងឥឡូវគាត់ទៅណាបាត់ហ៎គាត់ទៅនៅមួយប្តីគាត់អីបាត់ហើយបងអត់ដឹងផងចឹងហ៎បាទហើយរាល់ថ្ងៃគ្រួសារមានម៉ានអ្នកប៉ៃឡែវទៀតឡើយអញជួទៅមុខទៅក្រោយទៅមុខទៅក្រោយទៅប៉ៃឡែវបាត់ខលខ្ញុំតែមានការងារច្រើនឲ្យធ្វើបាទបងអង្គខ្ញុំនឹងឲ្យគ្រួសារបានលុយច្រើនបាទអញ្ចឹងគ្រួសារបងឯងមាន2នាក់ហើយគ្រួសារបងឯងអ្នកណាគេដែលចេះផឹកប្រកបផឹកខ្លាំងខ្ញុំហ្មងផឹកបាទចូលចិត្តផឹកស្រាបើផឹកវិយាតាមលុយទៅលុយច្រើនផឹកវិយាលុយតិចផឹកស្រាសបងមកសបឹងម្នាក់ឯងអស់ប៉ុន្មានកំប៉ុងបើវិយា20កំប៉ុងស្រាស2លីត្រអូបាទហើយកំប៉ុងដល់ផឹកហើយបោះចោលមួយទុកនៅណាបោះចោលបោះចោលទៅអីមិនទុកចំណាទុកលក់អេតចាយដែរបងទុកលក់ល្អបាទអីបងសួរមានកាយដែរបងខ្ញុំខាងទិញបោកកំប៉ុងអូអាប្រកាច់តាំងពីបាយអញ4 10ឆ្នាំទៅទិញបោកកំប៉ុងដែរចុះមុនដើរដល់ទិញហើយចុះពីអីចុះប្រកាច់អាចឈរដល់រយជើងអើយឥឡូវមើលលេងគ្នាតើអូនលេងគ្នាមួយប្រពន្ធឥឡូវកូនអញមើលតាំងពីតូចមកតាំងពីអាយុ1ឆ្នាំមកវារៀងខ្វែទៀតឥឡូវគ្នាអូនមិនយុបានឆ្នាំអី6ឆ្នាំជាងហើយចុះបងឯងមិនទៅពេទ្យទៅមណ្ឌលសុខភាពកុមារជាតិនេះគេពិនិត្យទូទៅនេះអញទៅពេទ្យឯកជននោះទៅដល់គេកុសខ្យល់ឲ្យមើលអត់ញ៉េមនុស្សគ្នាអញ្ចឹងឲ្យទៅកុសខ្យល់ជាអញ្ចឹងមិនថាអញខំតែទៅពេទ្យខ្ញុំមានមិត្តភក្តិខ្ញុំខាងអ្នកធ្វើការនៅមណ្ឌលសុខភាពកុមារជាតិហ្នឹងគេបានប្រាប់ខ្ញុំថារឿងកុមារដែលគេថាខ្វះទៅខុសប្រក្រតីអញ្ចឹងណាជើងខ្វែជើងហ្នឹងហើយទៅមណ្ឌលសុខភាពកុមារជាតិទៅគេមើលទាំងស្រុងគាត់ថាមើលទៅនៅទូញតែធំតិចឆ្អឹងកាន់តែរឹងពិបាកមើលវិញខ្លាចគេមើលអូនណាគេមើលឲ្យសេរីអញ្ចឹងបាទឥឡូវយើងក្រទៅបានអត់អីមើលទូទៅមានគិតផ្លាក់លេខផ្លាក់អីអត់មានទេបងមែនណានិយាយលេខនិយាយមែនអូ
អរគុណណាអូនណា អើយសបកកំប៉ុងនៅណា កំប៉ុងនៅក្រោយអរគុណណាអូនណា បាទ អូនាំកូនទៅមើលអត់ដែលហ៊ានទៅសោះ ហើយទៅមើលមានស្អី អរគុណអូន ចេះទុកកូនចៅចុះគ្នាឈឺ